ចុះអូនកំពុងធ្វើអីហ្នឹងនេះមករៀបចំថតឡានតិចបងហើយជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកថ្មី2គ្រឿងបាទហើយតម្លៃពិសេសមកថ្ងៃនេះមានប្រភេទGS 300បាទក្រដាស់ពុនបាទក្រដាស់ពុនក្នុងស្រុកណាហើយឡាននេះតម្លៃតែ10,000ស្ដើងឯងបាទមកឥឡូវមើលមកជុំហើយចាំមើលមកគ្រឿងទៀតតោះមកបង06.1បាទឡានរៀបចំហើយពាក់ព័ន្ធជាមួយផិនភាកឡាននេះគឺថ្មីទាំងក្នុងទាំងក្រៅបាទម៉ាស៊ីនប្រអប់លេខគឺ M បាទធានាជូនពុកម៉ែបងប្អូនស្បែកពូកអីគឺនៅកផ្លែទាំងអស់បាទហើយឡាននេះគឺខ្ញុំបាទ free UV ជូនពុកម៉ែបងប្អូននឹងបដូរប្រេងម៉ាស៊ីនថ្មីកម្រាលជើង VIP រួចរាល់មកមើលខាងក្រោយបងមកនេះបាទឡានស្អាតម៉ាស៊ីនប្រអប់លេខអីគឺសាច់ដែកគឺនៅស្អាតសនុំទាំងអស់បាទដឹងថាពុកម៉ែបងប្អូនយកឡានមកគ្រឿងនេះយកទៅគឺយកទៅធ្វើលេខហើយប្រើបាទអត់មានត្រូវរៀបចំត្រូវធ្វើអីទៀតទេបាទមកមើលខាងក្រោយស្អាតទេខ្ចីញញហ្មងនេះញ៉េអែមបាទផិនភាកគឺឡានស្អាតធានាជូនពុកម៉ែបងប្អូនអត់មានឲ្យទាស់ចិត្តទេនេះមកទៅទៀតបង06.1បាទ06.1កណ្ដាស់ពុនមកមើលមកជុំមកបងមេជៀងល្ងិតបាទធ្វើវីដេអូជូនពុកម៉ែបងប្អូនភ្លាមភ្លាមមកដល់ក្ដៅក្ដៅមកអត់ឲ្យនៅចាំយូរឯងហើយពាក់ព័ន្ធជាមួយឡានមួយគ្រឿងនេះខ្ញុំបាទធានាជូនទៅលើប្រព័ន្ធភ្លើងម៉ាស៊ីនប្រអប់លេខបាទរយៈពេល1ខែជូនពុកម៉ែបងប្អូនបាទហើយក្នុងការថែមជូននេះគឺមាន free UV បិទ UV ហើយនឹងកម្រាលជើង VIP និងប្រេងម៉ាស៊ីនថ្មីប្រេងប្រអប់លេខថ្មីជូនពុកម៉ែបងប្អូនបាទយកទៅពុកម៉ែបងប្អូនធ្វើលេខជីហ្មងបាទហើយមួយទៀតសម្រាប់ពុកម៉ែបងប្អូនដែលចង់បង់រំលោះបាទបង់រំលោះក៏បានយកឡានមកវាយដោហើយបង់រំលោះសិក្សាបង់រំលោះបន្តទៀតក៏បានដែរបាទហើយទិញលុយសុទ្ធលោកទិញដាច់ក៏បានដែរបាទមានគ្រប់តម្រូវការជូនពុកម៉ែបងប្អូនបាទមកមើលពីមុខគឺរៀងវិញគឺស្អាតបាទមកកផ្លែហ្មងមកមកធ្វើលេខហើយជីហ្មងបាទសម្រាប់បរោះអីរៀងស្ទីស្ទីលឬក៏នារីអីឆ្លាញ់ប្រភេទ GS គឺត្រូវហើយបាទនេះយកទៅធ្វើលេខដាក់ឈ្មោះខ្លួនឯងបាទហើយលេងយ៉ាងលេងអីហើយអស់ហើយបាទឡាននេះយកទៅធ្វើលេខហើយប្រើបាទឈ្មោះខ្លួនឯងមកមកគ្រឿងទៀតCamry 07 Hybrid បាទសម្រាប់ពុកម៉ែបងប្អូនលក្ខណៈចង់សេវសាំងនេះទៅតកាត់បានពាក់ព័ន្ធជាមួយឡាននេះទឹកថ្នាំស្រីនៅ 80% 85% បាទហើយអាចសិក្សាបងមលូសឬក៏យកឡានមកវាយដោបានដូចគ្នាបាទបានដូចគ្នាឬក៏ទិញដាច់ក៏បានដែរបាទទិញដាច់ក៏បានដែរហើយបើពាក់ព័ន្ធជាមួយឡានទាំងពីរគ្រឿងហ្នឹងគឺចូលរួម 10% ឬក៏ 20% អាចសិក្សាបងមលូសបាន
មួយទៀតសម្រាប់ពុកម៉ែបងប្អូនដែលស៊ីស៊ីល្អហើយមានការរស់ស៊ីមានចំណាចំណូលអីល្អត្រឹមត្រូវគឺអាចរំលោះសតបានបាទរំលោះសតបានមកឥឡូវមើលផិនភាកកាមេរី Hybrid 07 Full ពេញក្នុងលឿងបាទនេះមើលឆ្លុកកលៀតកង់អីគឺនៅស្អាតសនុំបាទធានាជូនអត់មានបុកមានប៉ះអត់មានកាត់តស្ងោដោពណ៌បាទនេះផិនភាកអីកអីអីគឺនៅគ្រឿងជាប់គឺនៅស្អាតកផ្លេសនុំទាំងអស់ពុកម៉ែបងប្អូនបាទអត់មានឲ្យពុកម៉ែបងប្អូនទាស់ចិត្តទេមកមើលខាងក្រោយមកបងហើយចំពោះការថែមជូនគឺថែមជូនដូចគ្នាពុកម៉ែបងប្អូនបាទទៅលើកម្រាលជើង VIP ទៅលើ UV និងបដូរប្រេងម៉ាស៊ីនបដូរប្រេងប្រអប់លេខថ្មីជូនពុកម៉ែបងប្អូនហើយធានាជូនពុកម៉ែបងប្អូនរយៈពេល1ខែដូចគ្នាទៀតទៅលើប្រព័ន្ធភ្លើងម៉ាស៊ីនប្រអប់លេខអាគុយបាទនេះឈប់មកបងមើលគុតក្រោយនេះធានាថាស្អាតពុកម៉ែបងប្អូនហើយមិនមែនប្រភេទឡានសាច់ដែកច្រេះធ្វើច្រេះយកមករៀបចំលក់ជូនពុកម៉ែបងប្អូនទេបាទធានាជូនឡានស្អាតបាទទៅលើប្រព័ន្ធភ្លើងម៉ាស៊ីនប្រអប់លេខអាគុយបាទអាចមកមើលបានមើលនៅក្នុងវីដេអូអត់អស់ចិត្តអាចមកមើលផិនភាកនៅខាងក្រៅបាននៅការ៉ាស់ផ្ទាល់បានបាទទីតាំងការ៉ាស់នៅផ្លូវលេខ10ក្នុងបរិយរុងរឿងមកចិត្តសាភិលៀបយើងពុកម៉ែបងប្អូនមើលខាងនេះបងមកឡានស្អាតគឺមកអត់មានទាស់ចិត្តទេពុកម៉ែបងប្អូនរដូវកាលជុំបាទយកទៅប្រើនេះត្រូវហើយបាទមកខាងមុខបងក្លុកកលៀតនេះឃើញទេស្អាតបាទមើលប្លុកម៉ាស៊ីនតិចមកធានាជូនពុកម៉ែបងប្អូនថាឡានស្អាតគឺឡានស្អាតហើយបាទអត់មានបុកមានប៉ះទេបាទទឹកថ្នាំគឺនៅ 85% ហើយតោះនេះប្លុកម៉ាស៊ីនពុកម៉ែបងប្អូនមើលធ្នឹមមើលអីនេះអត់មានបុកមានប៉ះទេបាទម៉ាស៊ីនអត់មានដែលមានប្រវត្តិធ្លាប់ឬធ្លាប់អីទេបាទគឺនៅសនុំស៊ីនម៉ាស៊ីនស៊ីនទាំងអស់និយាយចំទៅគឺធានាជូនពុកម៉ែបងប្អូនបាទទៅលើប្រព័ន្ធភ្លើងម៉ាស៊ីនប្រអប់លេខបាទអូខេពាក់ព័ន្ធជាមួយឡានទាំង2គ្រឿងនេះខ្ញុំបាទធានាជូនពុកម៉ែបងប្អូនទៅលើប្រព័ន្ធភ្លើងម៉ាស៊ីនប្រអប់លេខរយៈពេល1ខែបាទអត់ឲ្យពុកម៉ែបងប្អូនទាស់ចិត្តទេហើយចំពោះពុកម៉ែបងប្អូនដែលចាប់អារម្មណ៍គឺអាចអញ្ជើញមកមើលនៅទីតាំងបានបាទនោះទីតាំងនៅក្នុងបុរីរុងរឿងបាទផ្លូវលេខ10ចិត្តសាភិលៀបយើងពុកម៉ែបងប្អូនហើយអាចពុកម៉ែបងប្អូនមានលុយត្រឹមតែ 10% ទៅ 20% ពុកម៉ែបងប្អូនមកយកឡានហើយដាក់ឯកសារសិក្សារយៈពេល2ថ្ងៃទៅ3ថ្ងៃអាចដកឡានបានយកទៅប្រើហើយបាទ GS ក៏បាន06.1បាទCamry Hybrid 07 full ពេញក្នុងលឿងបាទឡានស្អាតទាំង2
GS នេះគឺกระดาษពុនបាទกระดาษពុនក្នុងស្រុកណាបញ្ជាក់ជូនពុកម៉ែបងប្អូនឲ្យច្បាស់ច្បាស់ហើយពុកម៉ែបងប្អូនអាចអញ្ជើញមកមើលនៅទីតាំងតលបានដែលបានរៀបរាប់ជូនពុកម៉ែបងប្អូនបាទហើយអរគុណច្រើនបាទជួបអូនចូលអត់មានប្រាប់តម្លៃកាមេរ៉ា Hybrid ទេផ្លេចអីឡាយគិតច្រើនពេកបាទគិតច្រើនពេកតម្លៃកាមេរ៉ា Hybrid នេះខ្ញុំលក់តែ15,500ទេបាទមកមកមើលមកអត់មានទាស់ចិត្តទេបាទ15,500ទិញដាច់ក៏បានដែរបងមលួសក៏បានដែរបានទាំងអស់មកអរគុណច្រើន